ប្រៃមិនជាទីមេត្រីទីបំផុតអជីនិងក្រុមសំដែងរឿងតុំទេវ2021ចូលខ្លួនបំភ្លឺនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយនៅប្រាក់ថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ហៅម្ចាស់តុំពហ្វេសប៊ុកមួយនិងអ្នកសំដែងក្នុងរឿងតុំទេវ2021ចូលខ្លួនបំភ្លឺនៅក្រសួង បន្តពីមានការរីកគុណយ៉ាងច្រើននៅលើបណ្ដាញសង្គមដោយសាធរជនថាការសំដីរឿងនេះបានធ្វើឲ្យប៉ះពាល់ដល់តម្លៃវប្បធម៌អសរសាស្ត្រនិងសាសនាជាដើមដោយកន្លងទៅយោងតាមលិខិតរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចុះនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021ក្រសួងបានកោះហៅមជ្ឈមណ្ឌលពេជ្រហូគីម៉ានិងអ្នកសំដែងក្នុងរឿងតុំទៀង ປີ2021ទៅកັນទីស្ដីការក្រសួងនៅថ្ងៃពុទ្ធទី10ខែកុម្ភៈ2021ហើយថ្ងៃនេះគឺជាថ្ងៃដែលណាត់ជួបហើយមិនដឹងថានឹងមានរឿងអ្វីកើតឡើងនោះទេលទ្ធផលយ៉ាងណានោះព័ត៌មានលំអិតនឹងជម្រាបជូនបងប្អូនពេលក្រោយទៀតចានៅព្រឹកនេះគេឃើញវត្តមាន របស់ AG អាម័យនឹងក្រុមសំដីរឿងទុំទេវ2021ចូលទៅកាន់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈតាមការកោះហៅហើយចំណែកឯរឿងលំអិនគឺមិនតวนមានពរមេនចាញ់នៅឡើយនោះទេក្រាន់តែជាពរមេនបឋមប្រាប់ឲ្យដឹងថាពួកនាងគឺពិតជាបានចូលខ្លួនមិនឲ្យខកខានមែនលទ្ធផលបែបណានោះយើងនឹងរងចាំមើលទាំងអស់គ្នាចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា